ើត្រូវត្រៀមខ្លួនយ៉ាងណាឲ្យខ្លាចជាឪពុកម្ដាយដ៏ល្អខ្លាចជាឪពុកម្ដាយគឺជារឿងដ៏លំបាកប៉ុន្តែមនុស្សភាគច្រើនយល់ថាវាជារឿងដែលមិនអាចគេចផុតបានឡើយបើសិនជាអ្នកជ្រើសរើសផ្លូវបង្កើតគ្រួសារមានកូននិងប្រពន្ធខាងក្រោមនេះគឺជាគន្លឹះខ្លះៗសម្រាប់ត្រៀមខ្លួនធ្វើជាឪពុកម្ដាយល្អទី1អ្នកត្រូវតែមានសេចក្តីអត់ធ្មត់ជាងមុនអ្នកត្រូវចងចាំថានៅពេលដែលក្មេងៗចង់បានអ្វីពួកគេតែងតែរំពឹងថាលោកអ្នកអាចនឹងផ្ដល់គ្រប់យ៉ាងឲ្យពួកគេបានអ្វីដែលកូនរបស់អ្នកចង់បានវាមិនប្រកាសថាលោកអ្នកអាចបំពេញបំណងពួកគេគ្រប់យ៉ាងនោះឡើយទី2អ្នកត្រូវមានសន្តានធ្នាប់ជាងមុននៅពេលដែលលោកអ្នកមិនទាន់មានកូនលោកអ្នកតែងតែមានពេលវេលាច្រើនសម្រាប់ខ្លួនឯងប៉ុន្តែក្រោយពេលដែលលោកអ្នកមានកូនហើយលោកអ្នកត្រូវតែរៀបចំពេលវេលាលោកអ្នកឲ្យមានសន្តានធ្នាប់ជាងមុនដើម្បីឲ្យកូនកូនរបស់លោកអ្នកមានពេលវេលាគ្រប់គ្រាន់ទី3អ្នកត្រូវតែធ្វើការមានប្រសិទ្ធភាពជាងមុនភាពជាម្ដាយនិងភាពជាឪពុកគឺជាការងារពេញម៉ោងដូច្នេះហើយការខិតខំប្រឹងប្រែងក្នុងការងាររបស់អ្នកត្រូវបន្ថែមឡើងទ្វេដងបើប្រៀបធៀបនៅពេលដែលអ្នកមិនទាន់មានកូនទី4អ្នកត្រូវចេះគ្រប់គ្រងដល់កូនកូនរបស់លោកអ្នកការខ្លាចជាឪពុកម្ដាយគេអាចជាផលលំបាកដ៏ធំដូច្នេះហើយសូមអ្នកព្យាយាមរៀនសូត្រអំពីរបៀបនៃការគ្រប់គ្រងកូនកូនរបស់អ្នកដែលអាចធានាបានថាពួកគេនឹងក្លាយទៅជាមនុស្សល្អនៅក្នុងពេលអនាគតទី5អ្នកត្រូវតែចេះទទួលស្គាល់បើសិនជាអ្នកមិនទាន់ខ្លាចជាឪពុកម្ដាយទេសូមផ្ដោតការយកចិត្តទុកដាក់ចំពោះការទទួលស្គាល់និងការទទួលខុសត្រូវរបស់អ្នកចំពោះកូនកូនរបស់អ្នកទី6អ្នកត្រូវតែមានទំនាក់ទំនងល្អខ្លាចជាឪពុកម្ដាយជោគជ័យឬអត់គឺពឹងផ្អែកទៅលើទំនាក់ទំនងរបស់អ្នកជាមួយនឹងកូនកូនការឃ្លាតឆ្ងាយពីកូនដោយសារតែបញ្ហាអ្វីមួយនោះគឺជារឿងដែលលោកអ្នកជៀសវាងឲ្យបានទី7ត្រូវតែចេះគ្រប់គ្រងអារម្មណ៍ភាពឆេវឆាវឆាប់ខឹងច្រើនមានចរិតមានអ្នករឹងរូសសុទ្ធតែអារម្មណ៍មួយដែលអ្នកអាចផ្ទេដល់កូនអ្នកពេលពួកគេធំឡើងដូច្នេះសូមលោកអ្នកព្យាយាមគ្រប់គ្រងអារម្មណ៍របស់លោកអ្នកឲ្យបានល្អទី8អ្នកត្រូវតែមានទំនួលខុសត្រូវការអ្នកគ្មានកូនអ្នកមិនសូវមានការទទួលខុសត្រូវច្រើនឡើយប៉ុន្តែនៅពេលដែលកូនកូនរបស់អ្នកបានឃើញពន្លឺថ្ងៃហើយបន្ទុកនៃការទទួលខុសត្រូវបានធ្លាក់មកលើអ្នកយ៉ាងច្រើនដូច្នេះសូមចងចាំថាការចិញ្ចឹមកូនគឺអញ្ចឹងឯងទី9អ្នកត្រូវតែថែរក្សាសុខភាពរបស់អ្នកអ្នកគួរតែកត់សម្គាល់ថាអ្នកគឺជាយានសម្រាប់ចម្លងកូនរបស់អ្នកទៅដល់គោលដៅដូច្នេះការថែរក្សាសុខភាពឲ្យបានល្អជៀសវាងជំងឺដំកាត់ធ្ងន់ធ្ងរទាំងឡាយគឺជារឿងដ៏សំខាន់បំផុតទី10អ្នកត្រូវតែមានស្ថិរភាពសូមអ្នកស្ថិតនៅលើគោលដៅចម្បងរបស់អ្នកឲ្យបានយូរបំផុតដើម្បីឈានទៅដល់ការសម្រេចគោលដៅនោះនឹងបានជាប្រយោជន៍ដល់កូនរបស់អ្នកតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច